ទេដោយសារទុកឲ្យគណៈកម្មការបច្ចេកទេសបាទប្រហាក់ប្រហែលគ្នា បាទប្រហាក់ប្រហែលគ្នាបាទមើលបងប្អូន បាទបងប្អូននៅខាងឃុំពុកកសីយ៉ាងម៉េចហើយយកខាងណាឥឡូវបាទជើងលើកនេះខ្ញុំថាប្រហែលជា អ្នកពុកអសីមិនយកអ្នក បាទ ពុកអសីមិន បាទយកខាងអញ្ចឹងបានណាខ្ញុំខ្ញុំ បាទ យកហើយព្រោះ បាទ អីពីជើងទី1ប្រហាក់ប្រហែលឥឡូវ បាទ គាត់សិក្សាគូប្រកួតអី ហ្នឹង ប្រហែល ហើយ ជាគាត់យកឈ្នះមិនកាន់ខាងណាទេបាទកំពូលអធិរាជក្រៃភពហនុមានសែនជ័យនេះបាទសិតតែជាអ្នកខ្លាំងដែរដែលមកពីខាងព្រែកភ្នៅ អូហូយបាទជើងទី1នឹងវិជ័យចាញ់មិនបន្តិចហ្នឹងបាទចាញ់និយាយរួមទៅ0.0បាទ3%បាទ50 47ងាប់ហើយចាញ់តិចបន្តួចហ្នឹងចាញ់ដែរណា បាទតែអត់ទេចាំមើលជើងនេះគាត់ថែមវិញហើយ អឺឥឡូវយើងបដូរទៅខាងក្រៅមិនឲ្យវិជ័យអា សែន យ៉ា ជ័យថែម វាយកុំឲ្យសង្ស័យឲ្យដាច់ស្រឡះតែមកណាបាទ អធិរាជបាទ បាទចាំយកលុយមួយលានពីគុណម្ចាស់ទៅមកនេះអេដល់កហ្មង បាទអើយបាទឥឡូវនេះ ដូចដាច់ហើយលោកចិត្តអើ ដាច់ យ ហើយដាច់ហើយ បាទ បាទ លឺសូមមួយលានបាទ បាទជើងទី1ឈ្នះមកសកត់បន្តិចបាទខាងកំពូលអធិរាជបាទឥឡូវនេះមិនបាច់ឲ្យសង្ស័យទេបាទកុំឲ្យគិតច្រើនមិនបាច់គិតច្រើនទេបាទ ដាច់តែម្ដង